រូបរាងថ្មីក្នុងក្រោយរលើបរលងកាមេរ៉ាប្រសើរជាងមុននឹងឆ្លាតវៃកំឡុងម៉ាស៊ីនខ្លាំងនិងអេក្រង់ Full View បែប Night Screen តែនេះគឺជាអ្វីដែលច្របាច់បញ្ចូលគ្នានៅក្នុង Smartphone មួយគ្រឿងនេះហើយវាគឺជា Smartphone ដែល Huawei បានដោះខាត់ឡើងថ្មីសម្រាប់អតិថិជនរបស់ខ្លួននៅក្នុងឆ្នាំនេះផងដែរនេះគឺជា Huawei P20 សួស្តីអ្នកទាំងអស់គ្នាខ្ញុំបារិតស្វាគមន៍មកកាន់ Cambodia Report ចំពោះរូបរាងខាងក្រៅរបស់ P20 ត្រូវបានរចនាមកប្លែកខុសពី P10 ជាមួយនឹងខ្នងក្រោយរលោងក្រាដោយកញ្ចក់ពេញតួខ្លួនអមដោយជ្រុងទាំង4រៀងទៀលព័ទ្ធជាមួយដោយវ៉នលោហៈរលោងរឹងមាំទូរស័ព្ទនេះមានរូបរាងតូចងាយស្រួលកាន់ប្រើប្រាស់នៅក្នុងដៃបានយ៉ាងហាប់ណែនល្អមើលទៅ Premium ដែលកញ្ចក់ខាងក្រោយនេះពិតជារលោងថ្លាស្អាតមែនទែនអាចឆ្លោះមើលមកបានប៉ុន្តែអ្នកត្រូវកាន់វាដោយប្រុងប្រយ័ត្នបន្តិចដែលវាងាយនឹងរអិលពីដៃរបស់អ្នកបានបងបន្ទាប់របស់ Nova Series E នេះមានវិមាត្រ 149.1 គុណនឹង 70.8 គុណនឹង 7.7 មីលីម៉ែត្រនិងមានទម្ងន់165ក្រាមចំពោះរចនាបតផ្នែកខាងឆ្វេងយើងឃើញមានរន្ធសម្រាប់ចាក់ផ្លាស់ប្ដូរ SIM card បាន2ជាប្រភេទ Nano SIM អាចទ្រទ្រង់សេវា 4G បាននិងមិនមានចន្លោះសម្រាប់បន្ថែម Memory card នោះឡើយខាងក្រោមមានរន្ធស្រូបសំឡេងរុនសាកបញ្ចូលថ្មនិងរុនបំពងសំឡេងរុនបំពងសំឡេងនេះធ្វើការបានល្អដោយវាបញ្ចេញសំឡេងបានច្បាស់និងខ្លាំងជាប្រភេទ Stereo ទូរស័ព្ទនេះក៏មានភ្ជាប់មកជាមួយទៅនឹងមុខងារ Dolby Atmos ដោយវាពិតជាពិសេសចំពោះការស្ដាប់តន្ត្រីនិងការទស្សនាវីដេអូរបស់អ្នកជាមួយនឹងប្រព័ន្ធសំឡេងដ៏ពិរោះរណ្ដំផ្នែកខាងស្ដាំមានប៊ូតុង Power សម្គាល់ដែលមានពណ៌ក្រហមនៅពីលើនិងបន្ទាប់មកគឺជាប៊ូតុងសំឡេងនិងចុងក្រោយផ្នែកខាងលើមានរន្ធស្រូបសំឡេងជំនួយក្នុងការថតវីដេអូផ្នែកខាងមុខរបស់ P20 ក្រាដោយអេក្រង់លាតសន្ធឹងពេញតួខ្លួនទំហំ 5.8 អ៊ីងជាប្រភេទអេក្រង់ឆកដែលអាចបង្ហាញរូបភាពបានពេញតួខ្លួនតែម្ដងសម្រាប់គុណភាពអេក្រង់របស់ P20 នេះជាប្រភេទ IPS LCD មានកម្រិតបង្ហាញភាពច្បាស់ Full HD Plus 1080 x 2240 pixelមាន aspect ratio 18.7:9និងមាន density អេក្រង់ 429 ppi បើតាមការប្រាប្រាស់របស់ខ្ញុំទូទៅអេក្រង់នេះផ្ដល់ពណ៌និងពន្លឺបានល្អមិនថាការមើលពីជ្រុងម្ខាងនៃអេក្រង់ឬការមើលក្រោមពន្លឺថ្ងៃនោះទេវានៅតែរក្សាគុណភាពរបស់វាបានល្អដដែលចំណុចលេចធ្លោជាងគេដែលមនុស្សជាច្រើនបានចាប់អារម្មណ៍ទៅលើ smartphone នេះគឺកាមេរ៉ាដែលមានសមត្ថភាពកាន់តែប្រសើរជាងមុនកាមេរ៉ារបស់ P20 ទទួលបានពិន្ទុខ្ពស់ដល់ទៅ102ពិន្ទុនៅលើគេហទំព័រ DHO Map ដែលជាពិន្ទុខ្ពស់លំដាប់ទី2បន្ទាប់ពី P20 Pro ងាកមកមើលភាពជាក់ស្ដែងវិញម្ដង P20 មានកាមេរ៉ាផ្លូ2គ្រាប់ដែលមានទំហំខុសគ្នាមួយមានទំហំ12 megapixel RGB ជាកាមេរ៉ាគោលមាន aperture 1.8 និងមានកម្រិត sensor ធំដល់ទៅ 1.55 micrometer និងមួយទៀតមានទំហំ 20 megapixel ជាប្រភេទ monochrome និងមានកម្រិត aperture 1.6 កាមេរ៉ាទាំងពីរនេះប្រើ optic lens ជារបស់ Leica ដែលមានសមត្ថភាពខ្ពស់ក្នុងការចាប់យករូបភាពនិងជំនួយក្នុងការ zoom បានល្អលើពីនេះវាក៏មានបច្ចេកវិទ្យា OIS សម្រាប់ជួយទប់លំនឹងនៅក្នុងពេលថតផងដែរនៅពីក្រោមកាមេរ៉ានេះបន្តិចយើងក៏ឃើញមាន flash ជំនួយពន្លឺសម្រាប់ថតនៅកន្លែងងងឹតកាមេរ៉ាពីរគ្រាប់នេះក៏ធ្វើការឆ្លាស់គ្នាទៅតាមមុខងារនីមួយៗដែលយើងបានកំណត់ផងដែររូបភាពទូទៅដែលថតចេញមកផ្ដល់ពណ៌និងពន្លឺបានច្បាស់ល្អគ្រប់គ្រាន់ការលាយពណ៌ទៀតសោតក៏បែបធម្មជាតិផងដែរចំពោះគុណភាពសាច់រូបក៏ម៉ត់ល្អអាចទទួលយកបានសម្រាប់ការថតនៅកន្លែងដែលខ្សោយពន្លឺវាក៏នៅតែអាចរក្សាគុណភាពរូបដែលថតចេញមកបានល្អទៀតផងចំពោះការកាត់ស្នាមរូបភាពពីផ្ទាំងព្រាលខាងក្រោយក៏វាកាត់បានល្អអាចទទួលយកបានដោយយើងពុំឃើញមានស្នាមកាត់តម្រឹមច្បាស់នោះឡើយកាមេរ៉ាក្រោយនេះក៏មានសមត្ថភាពពិសេសក្នុងការថតជាលក្ខណៈ Live Photo បានផងដែរដែលគ្រាន់តែបើកនៅលើចំណុចនៅខាងលើនេះយើងក៏អាចជ្រើសរើសប្រភេទពណ៌នៅក្នុងការថតទូទៅបានដែរនៅជាប់គ្នានេះគឺការថតពណ៌ជាលក្ខណៈ Standard Vivid និង Smooth Color ជាដើមនៅខាងក្រោមនេះវិញម្ដងយើងក៏ឃើញមានមុខងារ Aperture ជាមុខងារចាប់យកចំណុច Focus នៅចម្ងាយឆ្ងាយជាមួយនឹងការព្រាបផ្ទៃខាងក្រោយមុខងារ Night Mode សម្រាប់ការថតនៅពេលយប់ឬកន្លែងដែលខ្សោយពន្លឺ Portrait សម្រាប់ថតរូបព្រាបផ្ទៃខាងក្រោយសម្រាប់ចម្ងាយជិតហើយវាក៏មានជា 3D Portrait Lighting និង View Tilt Level បន្ថែមនៅក្នុងនោះដែលផ្ដល់ឲ្យការថតរូបរបស់អ្នកដូចនៅក្នុង Studio មួយអញ្ចឹងដែរលើសពីនេះវាក៏មានមុខងារ Monochrome ថតរូបជាលក្ខណៈសខ្មៅ Panorama HDR Good Food Filter
light painting, document scan, និង promote សម្រាប់ការថតរូបជាលក្ខណៈ professional ជាដើម។អ្វីដែលជាចំណុចពិសេសគួរឲ្យចាប់អារម្មណ៍ខ្លាំងសម្រាប់កាមេរ៉ាចំនួនក្រោយរបស់ Huawei នេះគឺវាបានបំពាក់មកជាមួយទៅនឹងបច្ចេកវិទ្យា AI ឬ artificial intelligence ដែលផ្ដល់សមត្ថភាពវៃឆ្លាតដល់កាមេរ៉ានៅក្នុងការសម្គាល់ទៅលើរូបធាតុដែលយើងថតហើយរៀបចំប្រព័ន្ធថតដ៏ល្អដោយស្វ័យប្រវត្តិក្នុងនោះមានដូចជាការសម្គាល់ទៅលើការថតរូបសត្វម្ហូបអាហារធម្មជាតិថតរូបជាក្រុមទេសភាពពណ៌បៃតងរូបមនុស្សជាលក្ខណៈ portrait រូបការមេឃព្រះអាទិត្យព្រិលទេសភាពមាត់សមុទ្រទឹកធ្លាក់ឬជាឯកសារនិងអក្សរជាដើមខ្ញុំពិតជាពេញចិត្តជាមួយទៅនឹងមុខងារ AI ថ្មីនេះព្រោះវាជំនួយនឹងផ្ដល់អត្ថប្រយោជន៍ច្រើននៅក្នុងការថតរូបដែលគ្រាន់តែបើកមុខងារ Master AI ក្រៅពីនោះ AI វានឹងរៀបចំឲ្យយើងទាំងអស់គ្រាន់តែចុចថតទៅជាការស្រេចសម្រាប់សមត្ថភាពវីដេអូវិញវាអាចថតបានក្នុងកម្រិតធំបំផុត 4K ឬអ្នកអាចជ្រើសរើសជម្រើសនៅក្នុងការថតដូចជា 2K 1080p នៅក្នុងល្បឿន 60fps និង 1080p នៅក្នុងល្បឿន 30fps ជាដើម P20 មានកាមេរ៉ាមុខធំទំហំ 24MP ជាមួយនឹងកម្រិត Aperture 2.0 វាអាចថត Selfie បានច្បាស់ល្អនៅកន្លែងដែលមានពន្លឺគ្រប់គ្រាន់ព្រមទាំងអាចប្រើប្រាស់មុខងារ 3D Portrait Lighting ជាមួយនឹង Beauty Level បានផងដែរដែលវាធ្វើការបានល្អស្រដៀងទៅនឹង Portrait Lighting របស់ iPhone 8 Plus និង iPhone X ប៉ុន្តែនៅកន្លែងដែលខ្សោយពន្លឺវាធ្វើការពុំសូវបានល្អនៅឡើយទេកាមេរ៉ាមុខនេះអាចថតវីដេអូបានក្នុងកម្រិត HD 720p P20 ប្រើប្រាស់ chipset ជាប្រភេទ High Silicon Kirin 970ជាមួយនឹង CPU Octa-Core ដែលមាន8 Core 4 Core ជាប្រភេទ Cortex A73 រត់បានល្បឿន 2.4 GHz និង4 Core ទៀតជាប្រភេទ Cortex A53 រត់បានល្បឿន 1.8 GHz និងមានអង្គ Graphics ជាប្រភេទ Mali G72 MP12 Smartphone នេះមាន RAM ទំហំ 4 GB និងអង្គផ្ទុកទិន្នន័យទំហំ 128 GB ដោយពុំអាចបន្ថែម memory card បាននោះទេខ្ញុំជឿជាក់ថា 128 GB នេះវាពិតជាគ្រប់គ្រាន់ហើយសម្រាប់ការប្រើប្រាស់ទូទៅនិងការផ្ទុកឯកសាររបស់អ្នកសម្រាប់ពិន្ទុ PN22 Benchmark Huawei P20 ទទួលបានពិន្ទុខ្ទង់ 19679 បើតាមការប្រើប្រាស់ជាក់ស្ដែងរបស់ខ្ញុំវាស្ថិតនៅក្នុងលំដាប់ខ្ពស់មួយការប្រើប្រាស់ទូទៅមានភាពរលូនល្អមិនថាការចេញចូលកម្មវិធីអស់ menuការប្រើប្រាស់អ៊ីនធឺណិតឬមើលវីដេអូនោះទេចំពោះការប្រើកម្មវិធីឬលេងហ្គេមដែលមានកម្រិតក្រាហ្វិកខ្ពស់ក៏ពុំចោទជាបញ្ហាអីដែរវានៅតែដំណើរការបានយ៉ាងល្អមិនមានបញ្ហាអ្វីលូតឡើងមកឡើយ P20 ដំណើរការជាមួយនឹងប្រព័ន្ធប្រតិបត្តិការចំនួនចុងក្រោយ Android 8.1 Oreo និងប្រើប្រាស់ Emotion UI 8.1 ចំពោះស្បែក Emotion UI នេះមិនមានខុសអ្វីពីចំនួនមុនប៉ុន្មានទេដោយវាមានរបៀបរៀបរយងាយស្រួលនៅក្នុងការប្រើប្រាស់នឹងអាចជ្រើសរើស system navigation សម្រាប់ការបញ្ជាទូទៅនៅក្នុងអេក្រង់បានផងដែរទី1គឺប្រើ sensor នៅពីក្រោមអេក្រង់មួយនេះទាំងអស់តែម្ដងដោយប៉ះម្ដងដើម្បីត្រឡប់ក្រោយប៉ះឲ្យជាប់ដើម្បីត្រឡប់មកកាន់ home និងអោសឆ្វេងឬស្ដាំសម្រាប់ចូលទៅមើលកម្មវិធីបើកចោលទី2គឺបើករបារបញ្ជាដូចទៅនឹង iPhone X អញ្ចឹងនិងទី3ចុងក្រោយបើកនិមិត្តសញ្ញាបញ្ជាទូទៅដូចទៅនឹង smartphone Android ចំនួនមុនផងដែរ P20 ក៏មានប្រព័ន្ធសុវត្ថិភាពក្នុងការការពារទូរស័ព្ទរបស់អ្នកពីការលួចប្រើដោយគ្មានការអនុញ្ញាតផងដែរដូចជាមុខងារ scan ម្រាមដៃតាមរយៈ sensor មួយនេះដោយវាដំណើរការបានលឿនមែនទែនគ្រាន់តែ scan ស្នាមម្រាមដៃរបស់អ្នកចូលទុកមុនរួច boom ជាការស្រេចមួយវិញទៀតនោះគឺជាមុខងារ Face ID មានន័យថាការដោះសោតាមរយៈការ scan មុខរបស់យើងវាអាចសម្គាល់មុខរបស់យើងបានល្អមិនថានៅកន្លែងភ្លឺឬនៅកន្លែងងងឹតឡើយវានៅតែធ្វើការបានយ៉ាងលឿនល្អយើងក៏អាចប្រើមុខងារ fingerprint និង face ID នេះនៅក្នុងការចាក់សោសុវត្ថិភាពទៅលើកម្មវិធីនិងថតឯកសារសម្ងាត់របស់យើងបានទៀតផងត្រឡប់មកដល់កម្លាំងថ្មរបស់ smartphone នេះវិញម្ដង P20 កាត់មកជាមួយនឹងថ្មទំហំ 3400 mAh បើតាមការធ្វើតេស្តរបស់ខ្ញុំទៅលើវាបានប្រហែលជាង1សប្ដាហ៍ដែរនោះខ្ញុំអាចនិយាយបានថាវាសមល្មមសម្រាប់ការងារប្រចាំថ្ងៃដោយភាគរយថ្មរបស់វាមិនងាយធ្លាក់ចុះនោះទេចំពោះការប្រើប្រាស់ទូទៅវាអាចកំដរខ្ញុំបានខ្ទង់ប្រហែលមួយថ្ងៃជាងប៉ុន្តែបើខ្ញុំប្រើវាច្រើនទៅលើការបើកអ៊ីនធឺណិតថតរូបនិងលេងហ្គេមដែលមានកម្រិតក្រាហ្វិកខ្ពស់នោះ
វាល្មមអាចរស់នៅជាមួយខ្ញុំបានពេញមួយថ្ងៃ P20 ក៏មានប្រើប្រាស់នៅ USB ប្រភេទ C និងមុខងារសាកថ្មបានលឿនផងដែរដែលជាទូទៅវាប្រើពេល30នាទីសម្រាប់ថាមពលថ្ម 65% លើសពីនេះវាក៏មានមុខងារសន្សំសំចៃថ្មដែលបន្ថែមឯការប្រើប្រាស់របស់អ្នកបានយូរជាងមុនមួយកម្រិតទៀតអូខេសរុបមកវិញនេះគឺជា Huawei P20 Smartphone ដែលមានរាងប្រណិតទាក់ទាញមានកាមេរ៉ាឆ្លាតវៃនិងសម្បូរបែបមានកម្លាំងម៉ាស៊ីនស្ថិតនៅក្នុងតារាងជួរមុខដែលអាចប្រើបានគ្រប់តម្រូវការនិងមានកម្លាំងថ្មល្មមនៅក្នុងការប្រើប្រាស់ប្រចាំថ្ងៃតែវាក៏មានចំណុចខ្វះខាតបន្តិចបន្តួចផងដែរដូចជាមិនមានរន្ធដោតកាស 3.5 mm ពុំមានអាក្រោះការពារទឹកនិងឆាប់រៀងឡើងកម្ដៅបន្តិចពេលដែលបើកកាមេរ៉ាប្រើរយៈពេលយូរសម្រាប់តម្លៃ$689យើងក៏នឹងទទួលបាន P21 គ្រឿងដែលនៅក្នុងប្រអប់មានដូចជាឆ្នាំងសាក Fast Charge ខ្សែ USB Type C កាសដែលមានជើងជា USB-C ជើងដំណរកាសសម្រាប់ភ្ជាប់ជាមួយនឹងកាស 3.5 mm ម្ជុលចាក់ SIM សៀវភៅណែនាំនិងបានធានារយៈពេល1ឆ្នាំផងដែរអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅក្នុងវីដេអូក្រោយៗទៀតជោគជ័យពីមុខជំនួញជាអ្វីដែលខ្ញុំទទួលបានហើយខ្ញុំកាន់តែទទួលវាបន្ថែមទៀតសម្រាប់ការរស់នៅរបស់គ្រួសារខ្ញុំដែលកាន់តែជោគជ័យរាល់សេវាកម្មខ្ញុំបានបំពេញយ៉ាងល្អសម្រាប់អតិថិជនរបស់ខ្ញុំហើយខ្ញុំក៏កាន់តែបំពេញយ៉ាងល្អឥតខ្ចោះថែមទៀតសម្រាប់សកម្មភាពប្រចាំថ្ងៃនៃការរស់នៅរបស់ខ្ញុំគ្រប់កលៈទេសៈគឺសុទ្ធតែជាសុភមង្គលការរស់នៅដ៏ប្រសើរដែលគ្មានទីបញ្ចប់ចាប់ផ្ដើមទទួលយកការរស់នៅជាមួយភាពជោគជ័យក្នុងវេលាផ្លាស់ម៉ូដថ្មីរបស់បុរីពេញហួតបុរីពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ